We work.
អរគុណចាជំរាបមកបាត់នេះរំលឹកកាលពីឆ្នាំមុនចាកាលពីឆ្នាំទៅដែលសារតែស្រឡាញ់នៅអាគីហើយអញ្ចឹងក៏មានជំរាបមកបាត់នេះអូខេឥឡូវនេះនៅក្នុងឱកាសឆ្នាំនេះផ្ទាល់ក៏មានជំរាបបន្តបន្តទៀតដែលខ្ញុំបានរៀបចំសម្រាប់ឱកាសឆ្នាំថ្មីនេះផ្ទាល់តែម្ដងអញ្ចឹងឥឡូវសូមរំបាត់ឆ្នាំនេះតែម្ដងណាបានអត់រំទាំងអស់គ្នាណារួមយើងនាំគ្នារួម
នេះយៈយៈនេះយៈសម័យឥឡូវណាបងប្អូនមិនមែនយៈសម័យមុនទេហើយយៈនេះគឺយៈឥឡូវនេះមិនមែនជាយៈលខោនទេពួកយើងគ្រាន់តែយកក្បាច់ខ្លះៗនៅក្នុងក្បាច់លខោនយកមករាំអូខេឥឡូវបងប្អូនអាចឃើញជួនកាលអាចហាត់រាំបានណាពពោះថាតម្រងខ្មែរយើងមានច្រើនចាមានតម្រងលខោនខោលមានតម្រងលខោនយីកេមានតម្រងលខោនអមៃមៃនេះលខោនបាសាក់ចាអញ្ចឹងមានតម្រងច្រើនអញ្ចឹងយើងអាចជ្រើសរើសយកតម្រងណាមួយដើម្បីមើលហើយមានការចងចាំអរគុណខ្លាំងណាស់ហើយឥឡូវនេះបន្តពីចម្រៀងមួយបទដែលរំក្បាច់យៈដែលជាបទចម្រៀងនៅក្នុងឱកាសឆ្នាំនេះខ្ញុំនៅមានចម្រៀងមួយបទទៀតនៅក្នុងថ្ងៃនេះផ្ទាល់ដែលចង់រំលឹកអនុស្សាវរីយ៍ចង់ដឹងថាបងប្អូននៅចងចាំចម្រៀងមួយបទដែលខ្ញុំធ្លាប់ច្រៀងកាលពីឆ្នាំមុនបន្តមកទៀតជាបទចម្រៀងដែលបងប្អូនអាចចេះច្រៀងក៏អាចចេះរំដែរអញ្ចឹងបើសិនជានៅចងចាំចម្រៀងមួយបទហ្នឹងរំជាមួយខ្ញុំទាំងអស់គ្នាណាអូខេ let's goអូមិនមែនទេណាចាឥឡូវយើងរំបាត់សារិកាសិនបានអត់អូខេឡើយច្រៀងជាមួយខ្ញុំទាំងអស់គ្នាណាយេ1 2 1 2 3 let's goI'm sorry.
រីខមមិនច្រឡំបទចម្រៀងតាមពិតបទនេះក៏ជាបទក្នុងឆ្នាំនឹងដែរចាដែលខ្ញុំច្បាច់យកបទសារិកាកែវយកមកបញ្ចូលជាមួយនឹងបែបសម័យនៅក្នុងបទចម្រៀងបទផាទីជូនគ្រូអូខេឥឡូវអំបីមិញខ្ញុំបាននិយាយថាបើបងប្អូននៅមានការចងចាំនៅចម្រៀងមួយបទដែលជាការច្រៀងច្រើនឆ្នាំមកហើយប៉ុន្តែក៏ជាបទចម្រៀងមួយអាចថាបងប្អូនក៏មានអារម្មណ៍នៅក្នុងចម្រៀងមួយបទនឹងដែរអញ្ចឹងចង់ឲ្យបងប្អូនច្រៀងហើយរួមជាមួយខ្ញុំទាំងអស់គ្នាណា Hello say sa pras a អ្នកសៀមរាប from jay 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 សម្ដងទៀត from jay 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 you went way from jay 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 finding you from jay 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 អ្នកអត់គ្នា from jay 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 សម្ដងទៀត from jay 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 you went way from jay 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 ចង់ finding you from jayOkay, let's go!បទចម្រៀងទាំងអស់ជាពិសេសគឺទាំងបទប្រហែលឆ្នាំមុនរហូតមកដល់ឆ្នាំនេះអញ្ចឹងឥឡូវឆ្នាំនេះស្គាល់បទអីម៉ាប់មែនអត់អូឥឡូវនឹងម៉ាប់គ្រប់គ្នាហ្មងណាគេម៉ាប់ខ្លាំងមើលអូឥឡូវនឹងហេតុតែមានបទចម្រៀងមួយបទហ្នឹងលេងដោយទាំងខ្ញុំដែរឡើងគីឡូហ៎ឥឡូវម្នាក់ណាគេមានវិធីចុះគីឡូខ្លះអត់មានទេអូតើតឡើងគីឡូហ្នឹងបានស្ទាវមែនណាអូខេឥឡូវអាយរួមមកទាំងអស់គ្នាបានអត់
ួរថាណាគេម៉ាប់ខ្លះចាអត់ចប់ទេណាអត់ចប់ទេតារាជំនាញរបស់យើងទាំងអស់នឹងមកជួបបងប្អូនថាយើងច្រៀងយើងរួមជុំគ្នាចាជំនាញសួរបងចាជំនាញសួរបាទវាបងជំនួសអឺអេទៀតបាយបែរមកមានអីថ្មីលោតអូយអត់មានអំបិលអញ្ចឹងអីអីអរឡាយតែចិត្តពីលពីលសួរសុខទុក្ខកញ្ញាមកសុខសប្បាយហ៎សុខតោនមើលមកបងបាច់សុខសុខសប្បាយញ៉ាំថ្មីបងសុខធម្មតាមើលមកញ៉ាំដើម្បីបងឯងញ៉ាំសុខចិត្តឆ្លងកាត់គ្រោះថ្នាក់ដើម្បីបងយល់ទេបងរឿងអីស្វាយនេះមែនខ្ញុំហូបស្វាយដើម្បីអួតញ៉ែមបងទេចាញ៉ាំបាយផែនបងយកមកចុះប្រហែលជា5 10ស្វាយអញ្ចឹងអញ្ចឹងមូលអ្នកចិត្តអូខ្ញុំខ្លាចមានមេរោគឬក៏ពុលអីសក់ចិត្តសាក់អាហោប៉ុនអីអូយលោកប្រជាបងអូនអើយអូនណាបងអីបងអូនគេថាចែធ្វើប៉ុនមិនក៏ដោយបាទធ្វើតែប៉ុណ្្នឹងបាបបោះលីងហ្មងកពុកខ្ទេចខ្ទីអស់ចិត្តឆ្លងកាត់ការភ្លក់ឯងនេះវាលេបទឹកមាត់គឺបងសិនជាពុលអីពុលខ្ញុំចុះដើម្បីកុំឲ្យអាយអូចង់ចង់ថាហ្វេនបងបំពុលមែនទេពេលឯណាអ្នកណាគេខ្លោអ្នកយកស្វាយមកមិញដល់ហូរឡើងលឺគេនេះគាត់ខ្លាចអូនឯងបំពុលណានេះឥឡូវឃើញខំប្រឹងញ៉ាំហ៎ម្នាក់ហ្នឹងឈ្មោះសេឡាបាទតែចេះវិញមានពុកមាត់ហ៎បងអូអញ្ចឹងហ៎បាទមានពុកមាត់ហ្នឹងហ៎បើត្រូវបើរាប់បើរាប់បើរាប់ជាតាមគំត្រោះគ្រប់កន្លែងអូនបើរាប់រាប់ទៅត្រូវជាប្តីបងខាងកាយអ្នកនាងនេះមូលបាទអត់ដល់ចាំទេបងប្អូននៅច្រើនបាត់ទៀតហើយយកមកមិញក៏មិនកាន់មកដែរខ្ញុំឆ្ងល់បងឯងមិញក៏ឲ្យតែម្នាក់ហ្នឹងឯងឯងរហូតអញ្ចឹងហើយនំនេះលើទឹកមាត់ណែឥឡូវបងប្អូនគួរឲ្យវាយហ៎គួរឲ្យចង់វាយហ៎គួរក្រុមអីបងបងប្អូនថាគួរឲ្យវាយឥឡូវសុំសេរីមកដៃសិនបងចំមុខគ្នាជួបប៉ុណ្ណឹងចង់ដាក់កន្លែងណាទៀតឥឡូវអត់ទេខ្ញុំបងឆ្ងល់តាំងពីម្សិលមិញថៃចំមុខហ្នឹងកើតអឺទទួលអាហ្វែគេបានមករោងឲ្យគុតនិយាយហែកវាបេះដូងហ្មងអត់ដែរទេអាហ្វែហ្នឹងអីគេអាហ្វែហ្នឹងប្រាប់បងគាត់គេក្រៅបងអូនហើយបានដាក់50ដុល្លារគេហៅទៅធ្វើអីចង់ដឹងសិនមានការងារច្រើនណាស់ជួនកាលគេឲ្យទៅថតកូនមកអូយថតកូនអូជឿឯងបងអូនជឿអត់អត់ណោះបងមិនជឿតើឡូវសាក់សិនមកសូរទៅបាន50ដុល្លារ50ដុល្លារទៅឥឡូវខូចកម្លៃគេណាអូខ្ទៀតស្វាយបាញ់ឥឡូវខូចកម្លៃគេចង់នឹងចង់នឹងប្រមាណកម្ពស់ទៅសួរប៉ែតប៉ែតព្យាបាលអស់350ចូល300បាត350ហ្នឹងអត់ធានាតែជាទេគឺ1500ដូច1500អត់ជាចាឥឡូវអត់ជាហ្នឹងអូយរលួយឯនោះបង20ខ្ញុំតែតានេះអូហើយដល់ពេលដាក់ដាក់ស្វាយទៅទៀតអូអូយ unbelievable man ទៅវិញជុំនឹងហីចហើយបងខ្ញុំចូលចិត្តតែហីហីចឥឡូវចេះខ្ញុំមកហ្នឹងមានថាស្វាយហ្នឹងគឺវាមានគោលម្ដង2ណាបងណាទី1ដើម្បីឆ្លងកាត់នៃការពិសោធន៍បាទដើម្បីកុំឲ្យបងមានបញ្ហាអីពេលខ្លះតារាចម្រៀងក៏ចាញ់ដែរពិធីករល្បីក៏ចាញ់ថ្ងៃមុនបងមុលទៅក៏ចេះចាញ់ឲ្យសារស្វាយហ្នឹងដែរបាទនិយាយបាត់មានទូលោកលោកស្រីនៃកញ្ញាសូមអរគុណសូមជម្រាបប្រយបាទជាឆ្ងល់មកទៅណាបន្ទប់ទឹកមួយផ្លេត5ដងបាទអាហ្នឹងជាហេតុផលមួយបងប្អូនធ្លាប់បាទបងប្អូនធ្លាប់ទេអូលបីយ៉ាងណាក៏ដោយតែអាហ្នឹងដេញហើយអើយកុំថាបងអើយទេពអប្សរចុះពីលើណាមកថាអប្សរបាទហេបត់បត់ម៉ាប់ម៉ាប់អាក្បាប់ម៉ាប់ម៉ាប់នោះម៉ាប់ម៉ាប់ទៅដល់ពេលទៅអាម៉ាប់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 វាលួនលបឿនលឿនវាដេញតាមដូចមីស៊ីលអញ្ចឹងអញ្ចឹងបានគេប្រាប់ថាអញ្ចេះយើងញ៉ាំអីក៏ដោយអញ្ចឹងការប្រុងប្រយ័ត្នចាប្រយ័ត្នចាឲ្យយើងប្រយ័ត្នប្រយែងទាំងអស់គ្នាជួនកាលរបស់ហ្នឹងវាមានសមត្ថភាពហើយតែដល់ពេលយើងញ៉ាំគេគេដាក់ទំនីហើយមួយទៀតការញ៉ាំហេតុអីបងប្អូនឆ្ងល់ហេតុអីបានញ៉ាំពីគូតស្វាយមុនហេតុអីគូតស្វាយវាលើកចិត្តគូតអត់ដែរបានរៀនសូត្រផ្នែកអាដេញអូថាមកមកអត់បានរៀនសូត្រតែឆាក់មាក់ខ្ញុំមិនរៀនសូត្រខុសផ្នែកសុខភាពពីថាបងឯងរៀនសូត្រខុសទៀតសូត្រខុសចៃផ្លិតសិនព្រោះបងមិនអាចយកដៃទៅវាយផ្លិតបានទេប្រណិតគ្នាច្មោះនោះបើសិនដាក់មកនេះផែអាចលែងអីអូមើលមុខវាយអត់ទេច្មោះច្មោះនោះអាចនេះហេចាយប់នឹងទៅវិញខ្ញុំចូលចិត្តតែរីកនឹងបងអរគុណកញ្ញាឥឡូវក្រោយការឆ្នាំថ្មីថ្ងៃទី2ចាមានអីចង់និយាយទៅកាន់ពុកម៉ែបងប្អូនថ្ងៃទី2គឺសប្បាយចិត្តកាន់តែខ្លាំងព្រោះថាឃើញពុកម៉ែបងប្អូនអញ្ជើញចូលរួមទេសនាកាន់តែច្រើនជាងកាលពីម្សិលមិញទ
ៀតហើយជាពិសេសគឺការចូលរួមរំលេងសបាយកំសាន្តនៅក្នុងរាត្រីនេះផ្ទាល់ផងដែរឃើញស្នាមញញឹមរបស់បងប្អូនដឹងថាឆ្នាំថ្មីយើងរីករាយទាំងអស់គ្នាហើយឆ្នាំថ្មីយើងទទួលពរជ័យថ្មីទាំងអស់គ្នាហើយទទួលបាននៅសំណាងល្អទទួលបាននៅសេចក្តីសុខនិងសុភមង្គលគ្រប់ក្រុមគ្រួសារចា៎ហើយក៏អបអសាទរដល់ Gang Sbert ទទួលបានមេដាយមាស3ផ្ទួនគ្នាចាហើយ3ឆ្នាំផ្ទួនគ្នាអបអសាទរផងដែរនេះគឺជាដូចថាសមិទ្ធផលដែលទទួលបាននឹងគឺមកពីគុណភាពចាគុណភាពល្អទើបទទួលបាននៅមេដៃមាសចាអរគុណខ្លាំងណាស់សម្រាប់ការចូលរួមរបស់បងប្អូនហើយយើងទាំងអស់គ្នានឹងមានការរំលេងកំសាន្តចាអរគុណដែលសូមជើញតារាជំនាញរបស់យើងទាំងអស់ចាមកជុំគ្នានៅលើវេទិកាហើយយើងច្រៀងយើងរាំជុំគ្នាណាបងប្អូនកំតាន់តាណាយើងច្រៀងយើងរាំទាំងអស់គ្នាបានអត់តោះយើងរាំជាវង្សក៏បានដែរតោះឥឡូវនេះបាទសាកូនជាមួយនឹងវត្តមានរាជជំនាញមកកានវេទិកាបាទទស្សនាបងសាទរខ្លាំងណាស់ដែរតែយើងមានការប្រគំតន្ត្រីមួយថ្ងៃទៀតជួបជុំគ្នានៅកន្លែងនេះដដែលចូលអត់ហើយបងចឹងហើយបងសូមរំលែងទាំងអស់គ្នាចា
េចណាស្អែកយើងមានការប្រគំតន្ត្រីមួយថ្ងៃទៀតដើម្បីអបអរសាទរនៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរថ្ងៃទី3ថ្ងៃបង្ហើយគឺយើងមានអ្វីដែលពិសេសដើម្បីបង្ហាញជូនទៅដល់បងប្អូនហើយជាពិសេសអតិថិជនរបស់ស្រាប៊ីហ្គេនស្បឺកផ្ទាល់អរគុណទៅដល់បងប្អូនទាំងអស់គ្នាចាអរគុណទៅដល់តារាចម្រៀងរបស់យើងទាំងអស់ដែលបានផ្តល់ភាពសប្បាយរីករាយនៅក្នុងរាត្រីនេះចាក៏សូមជូនពរទៅដល់ពុកម៉ែបងប្អូនដែលអញ្ជើញមកទេសនាការប្រគំតន្ត្រីរបស់យើងនៅក្នុងថ្ងៃទី2ថ្ងៃចូលឆ្នាំនេះចាសូមជួបប្រទះតែសេចក្តីសុខសុភមសុភមង្គលគ្រប់ក្រុមគ្រួសារបាទនៅក្នុងនោះយើងខ្ញុំទាំងអស់គ្នាក៏សូមការអនុញ្ញាតបាទថ្លែងអំណរគុណចំពោះបាទអភិបាលនៃគណៈអភិបាលខេត្តសៀមរាបផងដែរនៅក្នុងការបាទជួយសម្រួលក៏ដូចជាការអនុញ្ញាតនៅក្នុងការប្រគំតន្ត្រីអរគុណដល់បងបងកងកម្លាំងប្រដាប់អាវុធគ្រប់ចន្ទ្រាក់ទាំងអស់នៅក្នុងការជួយសម្រួលការប្រគំតន្ត្រីប្រកបដោយភាពរីករាយផងដែរបាទយើងខ្ញុំទាំងអស់គ្នាក៏សូមអធិស្ឋានរាល់កំហុសខុសឆ្គងដែលអចេតនាជូនពរអលលោកស្រីនិងអ្នកកញ្ញាជួបតែសេចក្តីសុខសុភមង្គលជួបគ្នារាត្រីថ្ងៃស្អែកទៀតបាទរាត្រីសួស្តី